ជាទីរៀបអានសូមគ្រប់អញ្ជើញទស្សនាបន្តនៅពុទ្ធនិធានមរតកលោកមរតកពិភពលោកនៃប្រាសាទសម្បូរពីគុកដែលជាអតីតរាជធានីឥសានបុរៈបានដែលមានទីកន្លែងស្ថិតនៅភូមិសម្បូរឃុំសម្បូរបាទស្រុកប្រាសាទសម្បូរខេត្តកំពង់ធំប្រជាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រឥឡូវនេះខ្ញុំបាទ សូមគ្រូអញ្ជើញបងប្អូនជួយជែកខ្មែរដែលមានទំនប់ពុជាពីមហានគរមានខ្មែរកណ្ដាលខ្មែរលើខ្មែរក្រុងខ្មែរនិស្សិតហើយមិត្តបរទេសហើយជាពិសេសគឺប្រធានអធិការទីស្ការៈគ្រប់ព្រះអង្គនិមន្តតាមដាននិងអញ្ជើញទស្សនាវីដេអូឃ្លីបដែលខ្ញុំកំណត់ខ្ញុំបាទនិងបង្ហោះនៅក្នុងเพจឈ្មោះកាយហេងហើយនឹង YouTube បាទបងប្អូនបាទនេះគឺជារូបភាពនៃប្រាសាទតោបាទក្រុមសេ1នៃក្រុមប្រាសាទតោបាទកម្រោចុះជុលប្រាង្គកណ្ដាល បាទនេះគឺជាក្រុមប្រាសាទតោដែលជាប្រាសាទធំជាងគេដែលត្រូវបានកសាងបង្ហើយនៅក្នុងរាជបព្រះបាទជ័យជិរមតិវេទី2មកក្នុងសតវត្សទី9បាទដែលព្រះអង្គបានយាងពីរាជធានីហិន្ទ្រពុរៈដើម្បីមកទស្សនាទស្សនកិច្ចរាជកិច្ចនៅរាជធានីឥសានបុរៈហើយបច្ចុប្បន្នហៅសម្បូរព្រៃគុកបងប្អូនបាទគឺជាថាប្រាសាទតោបាទយើងមើលតោរកសង្ហាអស់ចាមើលទៅបាទ អយកយគុនចិត្តដារម្មណ៍បងប្អូនបាទតាមពិតទៅគឺប្រាសាទតោនឹងគឺជាប្រាសាទមួយរបស់អស្ចារ្យមែនទែនឲ្យឃើញបាច់ផ្ដែរដល់ស្រស់ស្អាតប៉ុន្តែដោយសារឥឡូវមានការជួសជុលនៅពុំអាចចូលទៅខាងក្នុងនៅការថតបានទេបងប្អូននេះធ្វើបានតែពីខាងក្រៅបាទនេះគឺជាទស្សនីយភាពជុំវិញនៃប្រាសាទក្រុមប្រាសាទតោនេះគឺមានកំពែងថ្មបាយក្រៀមពិតជុំវិញបាទមានពីរជាន់បាទ បាទពីចិនបាទទស្សនីយភាពនៃជំនាញប្រាសាទតោបាទសូមអរគុណនិងអរព្រគុណបាទនៃការតាមដានទស្សនានៅក្រុមប្រាសាទតោដែលត្រូវបានកសាងនៅក្នុងរាជបព្រះបាទជ័យវរ្ម័នទី2កសាងបង្ហើយបាទទាំងនេះសូមអរគុណនិងនឹងផ្ញើជូនបងប្អូនជំនឿជាតិខ្មែរនិងផ្នែកកណ្ដាលខ្មែរក្រុងខ្មែរលើ ខ្មែរនិស្សិតខ្មែរទាំងពុទ្ធបរិបត្តិបានទស្សនានៅមរតកភពលោកក្រុមប្រាសាទសម្បូរព្រៃគុកនៅស្ថិតនៅខេត្តកំពង់ធំបាទប្រជាជនចក្រកម្ពុជាជាសាសនាព្រះហក្សត្របាទសូមអរគុណនិងអរព្រគុណនឹងការតាមដានទស្សនាហើយសូមបងប្អូនមេត្តាជួយបាទ like page របស់ខ្ញុំបាទ follower following page ឈ្មោះកាយហេងនិង YouTube ឈ្មោះមរតកខ្មែរអង្គរដើម្បីបានទទួលនៅពើមានថ្មីៗបាទសូមអរគុណអរព្រគុណនឹងការតាមដានទស្សនា